កាលពីយប់មិញនេះ Apple ក៏បានបញ្ចេញ iOS 17.5 Official ជា version ផ្លូវការជាមួយនៃថាគ្រប់គ្នាអាចធ្វើការដំឡើងបាននៅលើ15 Pro Max របស់ខ្ញុំនឹងទំហំវាក៏ຕ້ອງ1 GB ជាងដែរហើយសម្រាប់បងប្អូនដែលចង់ឡើងទៅកាន់ version ហ្នឹងក៏អាចឡើងបានដែរប៉ុន្តែនៅក្នុងវីដេអូនេះខ្ញុំមានមុខងារធំធំ5នៅលើ version 17.5 ហ្នឹងដែលបងប្អូនគួរតែដឹងទី1បន្ទាប់ពីយើងឡើងទៅកាន់ version 17.5 ហ្នឹងហើយគឺយើងនឹងទទួលបានរូបភាពថ្មីមួយជារូប Pride Wallpaper បងប្អូនអាចចូលទៅកាន់កន្លែងតាំងរូបភាពទៅហើយអូសចុះក្រោមបន្តិចបងប្អូននឹងឃើញរូបភាពថ្មីហ្នឹងហើយរូបភាពហ្នឹងគឺស្អាតស្អាតមែនទែនវាដាក់អក្សរថា Pride ហើយនៅពេលដែលយើងធ្វើការតាំងហើយនៅពេលយើងអានឡុកទូរស័ព្ទរបស់យើងហ្នឹងវាមានជា animation ស្អាតមែនទែនយើងមានជម្រើសពណ៌ផ្សេងផ្សេងដែលយើងអាចដូរបានមកងារទី2គឺ repair state mode ជាងបន្ទាប់ពីយើងឡើងទៅកាន់ version ថ្មីនេះហើយនៅពេលយើងចង់ជួសជុលទូរស័ព្ទជាទូទៅនៅពេលយើងជួសជុលទូរស័ព្ទប្រកាសគឺបងប្អូនបង្កើតជាត្រូវការសាញ Apple ID ឬក៏ដក iCloud ចេញដើម្បីជាងជួសជុលប៉ុន្តែជាមួយនឹងមុខងារមួយនេះគឺយើងអត់ចាំបាច់ធ្វើអញ្ចឹងទេគ្រាន់តែចូលកាន់ Find My Remove Device ឬក៏ Remove ទូរស័ព្ទរបស់យើងចេញគឺវានឹងចូលមកកាន់ Repair State Mode ហើយអញ្ចឹងមានន័យថាបើទោះបីជាយើងយកទៅជួសជុលជាមួយនឹងជាងក៏ដោយក៏យើងនៅតែអាចតាមដានទីតាំងទូរស័ព្ទនឹងបានផងដែរមុខងារទី3គឺជាការអាប់ដេតទៅលើ widget របស់ podcast នៅពេលយើងស្ដាប់ podcast នៅលើ version ថ្មីនេះគឺវានឹងប្រពោះទៅតាម artwork នៃ podcast ដែលយើងបានស្ដាប់ឧទាហរណ៍ថា podcast នឹងមាន artwork បែបពណ៌រាងក្រហមអញ្ចឹងទៅនៅពេលយើងស្ដាប់ podcast នឹងមកផ្ទាំង home screen ក៏វាពណ៌រាងក្រហមដែរមុខងារទី4សម្រាប់តែអ្នកនៅ EU ទេឬក៏ European Union ហ្នឹងឯងដែលគាត់អាចធ្វើការដំឡើងកម្មវិធីក្រៅតាពី App Store នឹងជាផ្លូវការអញ្ចឹងមានន័យថាបើយើងចង់ដំឡើងកម្មវិធីក្រៅពី App Store នឹងគឺយើងអាចធ្វើទៅបានគាត់ថានៅក្នុងប្រទេសយើងយើងអាចធ្វើចឹងបានទេគឺបានតែអ្នកនៅ EU តែមួយគត់ហើយមកងារចុងក្រោយនេះគឺពិតជាសំខាន់មែនទែនតកតងនឹងបើណាគេគាត់ចង់ប្រើ tracker ដើម្បីតាមដានយើងគឺធ្វើគាត់បានទៀតទេដោយសារ Apple គាត់បានបញ្ចូលមកងារថ្មីហ្នឹងដើម្បីលោតជាសារដំណឹងបង្ហាញប្រាប់យើងថាបើមានអ្នកគេចង់ track យើងតាមរយៈ tracker អីផ្សេងៗដូចជា AirTag អីចឹងគឺវានឹង load ឲ្យយើងដឹងតែម្ដងជាងគេថាមកងារហ្នឹងក៏ល្អដែរហើយនេះជា5ចំណុចលើ iOS 17.5ដែលបងប្អូនគួរតែដឹង